អូខេបងឡើងចិត្តអូនមួយសិនមកប្រុសខ្ញុំយល់បែប4សិនមួយគឺចាក់គេបងតោះតោះចាក់គេវិញខ្ញុំហីតោះបងតោះតោះ let's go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  អូកែអានមីស្បាយអានមីជីជីបូចណែបងប្រុសនេះចាក់ក្នុងប៉មកឲ្យកាញ់ចឹងបងប្រុសយើងលេងទៅតែកាយបងប្រុសអត់កាញ់មិនបានទេបងប្រុសផាច់តោះបងណែណែដល់ខ្ញុំដល់ខ្ញុំហ្នឹងចុះមកតែហ្នឹង let's go ពុះផាច់ហើយអូ flicker មួយដើរចេញទៅម្ដងមានស្ពាក់ណាគេមករៀលបើដឹងខាងគេអីយ៉ាអត់តកាច់ចូលមកបានមកយើបូយ let's go ពុកខ្ញុំប៉ាំងអូខេបងប៉ាធម្មតាណែបងម្លាញ់តមកខ្ញុំវាយណាបងម្លាញ់យាយហើយពូខ្ញុំវាយមែនណាខ្ញុំមានវាយប្រេងណាបងវាយមែនណាពូបូយស្មៃប្រៅ let's go ពុកខ្ញុំជីញាច់ប៉ាំងពងបុតបុតបំណែបងប្រុសប្រាប់ហើយថាអត់បានប្រេងទេបងប្រុសថាគេវាយបានហើយអត់ជឿគេទេបងបាញ់ថាគេនោះប្រេងដល់ពេលគេវាយថាគេខូចបងប្រុសមកបងឈឺបាត់ដល់បាទចាក់ឈុចឈុចឈុចក្នុងប៉មបាត់ដល់បងយើងខ្ញុំស្រឡាញ់ហេរ៉ូថ្មីត្រង់ដាស្គីនឹងហ្មងបាត់ដល់បាទជាតិណាស់បងប្រុសចាំមិញមកខ្ញុំមើលសបួរបងប្រុសវាយសិនមកបងគ្មានបញ្ហាបងអត់មានស្មៃទេបាត់ដល់បងយើងអត់មានស្មៃបងប្រុសអាចមានរឿងໃຫយគ្នាមិនខាងគេហើយចាំមិញបងឈូដាក់កាត់មុខកាត់មាត់ចឹងឈូយកកញ្ញោឈូកុំកោឈូយកសបួរឈូយកវាយឈូសបួរអូខេមកកោកោកោកញ្ញោឲ្យឈូបួចមិនឯងម៉ាំងចាំយកទៅខលអូនទៀតខូចមែនពូ let's go រកគ្មានបញ្ហាបងឯអាឡៃហាសលេនធូថលបាត់ដល់បងយើងបងអត់ទៅ MPL ទេអីបងខ្ញុំខែងថ្ងៃស្អែកបាត់ខ្ញុំទៅខែងថ្ងៃស្អែកបាត់ខ្ញុំដល់ថ្ងៃស្អែកបាត់ខ្ញុំខែបាត់បងខ្ញុំប៉ាំងប៉ាំងអ្នកហ្វានធម្មតាបងប្រុសដល់មិនចំពាក់ណាគេមករៀលអញអីគ្រីខ្ញុំខាងលើវាមិនដែរបងប្រុសអាយអូលីនមកប្រាវទៅប្រហែល2នាទីអីអស់ប៉ោខ្ចីបាទងាប់ហើយបងលឿនម៉ែអើចុះវាលឿនម៉ែពូទៅលឿនពេកទៅបាក់តប់បាត់ហើយអរគុណច្រើនប្រូរ៉ាក់រត់អរគុណច្រើនពីសេនជុំនៅណាបងគុណច្រើនចុះម៉ែបាត់ខ្ញុំហ៎បងម្លាញ់អើយបងម្លាញ់ក៏លឿនម៉ែពូទៅតែខ្ញុំបាក់តប់ទៅដល់យើងទីម៉ូស្កូមកយកបើខ្ញុំឯងមើលសិនមកពូឯងមើលសិនមកបងទីម៉ូស្កូមកយកបើ let's go ប្រូហ្គេមនេះបងឯងប្រូជួយខ្ញុំហើយតែពូគូចាប់ឆាច់បូចបូចញាច់បាត់ដៃទៀតប៉ាំងគេលេងស្ពីប្រូហ្គេមនេះក៏ប្រាប់តែម៉ូស្កូមកយកបើខ្ញុំយកបើខ្ញុំវាយណាម៉ូស្កូញ៉ែហើយពូអូខេបងប្រូអូនគ្រាន់តែប្រាប់ទេបងម្លាញ់ឃើញអត់តន់អីផងពូបូនតន់អីផងដាច់តិចទីខ្ទឹមមកដល់ខ្ញុំហ្នឹងវាក៏ខោខៅវាដល់យើងអូខេបងយើងមានរឿងໃຫយគ្នាដែរយើងមកណែបងប្រុសផាច់ស្មៃផ្នែកដល់ចេញមួយបងប៉ាំងទីឡែនមកបងអយយបងខ្ញុំឈ្នះតាឡែនគេខាងក្រោមទៅទៀតខ្ញុំ3ខៀលប៉ុណ្ណាខាងក្រោមគេបាញ់ខ្ញុំប៉ោងសួតអស់ហើយបងខ្ញុំហេឡូស្អីនេះបងប្រុសជិះខាងគេគ្រប់សានអស់ហើយបងគាត់ជីជីបងពីដៃឯគាត់បងគាត់ថាផុយដូចទឹកមាត់បងបងឯងសុបាយវាយមែនបងបាយវាយអាវាយខ្ញុំអាខ្ញុំស្លូតនៅក្នុងគ្នាធ្វើបានខ្ញុំហ៎យ៉ាទីមួយយ៉ាទីមួយទៀតបាយគេដឹងសោះខ្មៅវិញមកបងខ្ញុំសងសោះអត់អីមានបញ្ហាបងត្រូវអូនសងសោះអីតបងណាផ្លូវនេះចាំខ្ញុំសងសោះអីតបងចូលអាជំនមកដាក់ប៉ាំងប៉ោបួច let's go ពូបំប៉ាំង unstoppable ពូបួចបួចញាច់ពងដាក់បាគីលពូជោគជ័យបងចាក់រតនាបងប្រុសរតនាបងសំឡាញ់ចិត្តអូនខ្ញុំខឹងណាស់បងឯងវាយគ្នាខ្ញុំអត់អីបងគុំអរំទុកឲ្យម៉ាដូសងសឹកអីបងមានម៉ាដូមានមិនដឹងឯងបើយើងអញអត់បានលើបដ ாய் អូខេឯណាខាងគេនៅណាណៃបាគីលតណាឯងយើងអត់ឃើញម៉ែបួច let's go ពូបួចចាក់ម្នាក់មកបើដល់យើងផាច់ផាច់អីមកអីពូបួចបួចគេអត់វាអត់វាយធ្វើខ្ញុំស្គាល់ឲ្យគាត់មកធ្វើអីហ្នឹងហើយគាត់មកតាំងទៅអីបងគាត់អឺអត់លើបដ ாய் ខ្ញុំជីជីគេមកឡើងជូនជីជីឆាច់បួចអឺបើង5 NV បួចម្ដាយម៉ាំង let's go ពូ legendary ពូមកតង់ទៅអើមកអីទៀតខាងគេអ្ហ៎បួចម៉ាំងដាក់ពាពូណែបងប្រុសវាយមើលបងនេះបើប៉ះណែអូលូតចាក់ខ្ទេចហ៎អូលូតបួចទីបខៀលអូទីបខៀលចូលកំប្រាខ្ញុំមានមីនីអេកទៅបួលហើយខ្ញុំមីនីអេកខាងវិញពេញហ្នឹងឡើយបាទអឺបួចអើយបងម្ល៉េះមកគប់ស្តាន់ជាប់ជាងបងអ្ហ៎អត់ចូលស្តាន់មិញខ្ញុំដួលបណ្ដោយអេនីមី
កូនស្តាញោមបញ្ញាញ់ជាងបងប្រុសកុំអីមាននេះឯងបាត់បដើមិញស្ដាយមានពូអរគុណចាស់មែនទេមកសាមស្តាជួបមនុស្សវណ្ណៃបងអរគុណចាស់សុភ័ក្រសាមស្តាវណ្ណៃបាទអូខេម៉ោងប្រហែលគេលេងអំពីអល់បោះ1 1 6 1 10នាទី20នាទីចាប់ដើមឡាយបដើមិញយើងចាប់ដើមរួចស្រាច់តែម្ដងអូខេបងប្រុសតោះមួយមួយសិនណាព្រះញោមក្រោនទាត់ដាក់បងទាត់អូខេបងអូអរគុណផានបដើ12ឡាដូណេតាំងពីវិញមក ABA បដើបងអរគុណច្រើន12ដុល្លារជូនមនោផងដែរបាទពីវិញមក ABA ជូនមនោផងដែរអរគុណច្រើនមែនទេបដើជូនពោបដើជួយតាំងសម្បត្តិល្អសុភីបងរុកតូទូនេះបានជោគជ័យក្រុមភេតិកាងីក៏ដូចជួយទៅទៅទាំងមួយប្រការគឺអាយុបណ្ណាសកាប្លែកកំ3គីឡូជាពិសេសសូមឲ្យខែថ្មី2023សេរីមង្គលនិងជោគជ័យផងដែរបាទអរគុណច្រើនប្ររតនា M Omega បដើបាទអរគុណច្រើនមែនទេបដើប្ររតនា Omega នៅក្នុងហ្គេមមិនដូចជាប្រដើ challenge ជាមួយ15គីឡូ15គីឡូ10ដុល្លារបដើបាទអូខេបដើអរគុណច្រើនមែនទេបដើអរគុណច្រើនមែនទេបដើបាទប្ររតនា Omega អរគុណច្រើនមែនទេបដើបាទម្ដងមិនឃើញហើយបដើបាទអរគុណច្រើន12ដុល្លារជំរុញការ challenge ពីប្ររតនា Omega អរគុណច្រើនមែនទេបដើបាទអូហូប្របរិរួចថ្លៃសបុតឡានទៅ7ហើយរួចហើយបដើបងយើងមកសបុត13រៀលអញ្ចឹងរួចហ្មងបដើបងម្ដងអូខេបងឡាញអរគុណច្រើនទេបាទអរគុណច្រើនមែនទែនអេមកតៃពូអូចំចំណាគេលេងអញ្ចឹងអេនមីបងបងអេនមីមកតៃអេនមីបងអេនមីកុំធ្វើអញ្ចឹងអត់ល្អទេអេនមីកុំធ្វើអញ្ចឹងអត់ល្អទេដូចជាក្រក់មើលពេកបាទអេនមីណាបងជួយខ្ញុំតិចមកទៅយកបងបូចមានអេកអូចំមានអេកបងឡាញចំដៃអាប់ដល់យើងជីជីចំបងម្លាញ់ចិត្តអូនមានអញ្ចឹងទៀតពូខ្ញុំមានអែកបងប្រុសអឺបូចបូចអត់លើបណ្ដោយបណ្ដោយខ្ញុំជីជីប៉ាងប៉ាងស្មៃប្រាក់ដល់ចាញ់អូខេខ្ញុំមានអែកបងអើយបងខ្ញុំអត់វិញមើលដែរខ្ញុំខឹងចិត្តខ្លួនឯងទៀតពូអត់វិញបងប្រុសអរគុណចាន15ស្តាពី check with អរគុណ15ស្តាជួយមនុស្សផងដែរបាទឌូអ៊ីងអើកំពុងលេងមបាយចិនប៉ាងប៉ាងបាទបាទលេងមបាយចិនបាងបាងអូខេបាទមនុស្សមិនពងទៅកាលីមបាយចិនបាងបាងបាទបាទអរគុណចាន15ស្តាពី check with អរគុណ15ស្តាបងដែរអូខេបងឡើងចុះចំខ្ញុំវាយមែនអើអេបងនេះក៏វាយដែរបងអាយ៉ាកាប់លូអូខេពូចាត់ដោនពូបងលេសកូបងមើលផ្លូវមែនបងអាយ៉ាខ្ញុំបងសួរពួកគេឡើយខ្ញុំលេសកូពូហេឡូបងឡើងថ្ងៃហ្នឹងធ្វើអអ្វីនឹងបងប្រុងអើយបូចបូចមិនដាច់ម៉ាំងយកឆាច់ឆាច់អូខេបងឡើងទៅអូនអេស្មាគេមកអើគេមកបើទៅវត្តរបស់ខ្ញុំហ្នឹងបាទចុះស្តាន់ទៀតអើអើយបងអើយមកជាប់ស្តាន់របស់គេណាបើរត់សួយមិនម៉េះបើមិនញុំអាខឹងចិត្តខ្លួនឯងមែនទេពូជាប់ស្តាន់របស់គេវិញបើមិនញុំអត់លឹតបណ្ដោយលោតចូលម៉ាំងផ្លាប់ស្តាន់របស់គេរបស់ Moscow ក៏បញ្ញាញ់ជាងមកស្កានទៅ2ដងហើយគុំស្តាន់មកខ្ញុំដាច់2ដងស្អាត Moscow ទាំង2ដងហ្មងគាត់គុំស្តាន់មកបញ្ញាញ់ជាងដាច់2ដងតែម្ដងប្រុសជឿចិត្តមែនទែន Double kill 1បើតែគេវាយវិញពូទៅវត្តបណ្ដោយអូខេបងឡាញ់អត់អីបងចាំទៀតបងខ្ញុំយកសងសឹកគាត់ខើមកស្កើខ្លាំងមែនទែនពូចាំបន្តិចបងប្រុស Moscow ខ្ញុំវាយតបបានបើ Moscow ហ្នឹងអត់បានវាយ Moscow ខ្ញុំអស់ចិត្តតែបើយើង Moscow ហ្នឹងមកចាក់មកខ្ញុំដាច់ទេមកចាក់មកខ្ញុំគឺដាច់ប៉ុលតែម្ដង Moscow ហ្នឹងអត់បានអីបើអត់តបបានមកចាក់គឺទាំងទៅបើអង្សួរហើយបើមិនគាត់ Let's go បងផាច់បណ្ដៃមកបងប្រុសឆាច់ឆាច់ញាច់បងប្រុសហ្នឹងអត់ដល់គេអញ្ចឹងពូដាក់ស្គើដល់បងប្រុសអូខេបងបានថ្មី5បុចអីណាគឺខ្ញុំខាងលើបងវាយ Moscow មួយមកអើវាយធ្វើស៊ី Moscow មួយមកបងណែចាំវាយមើលនេះតោះទៅមកខ្ញុំខ្ញុំវាយ Moscow មួយបាទបាទវាយបានដេកលក់ហើយ Let's go ឯណា Moscow Hello Hello Moscow ធ្វើអីហ្នឹង Moscow បាត់ម៉ែបាត់អីតាណាបុចញាច់ផាំងណែបងប្រុស2ក្បាត់2ក្បាត់ឯគុត2ក្បាត់ទៅឯ Moscow ហ្នឹងអត់បានទេឲ្យចំថ្ងៃខ្ញុំតិចហ៎អូយខ្ញុំជិះថ្ងៃតិចទេបុចម៉ាញ់ទេវធាពូ
បូចមីនអេកអឺមីនអេកបងប្រុសអូអេមជីពូឆាច់ឆាច់ដល់កខាងវិញមកខាងវិញមកបងបងសុំខាងវិញមកបងខាងវិញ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 បូចញាច់អានស្តុបបលវិញអើអត់បានខាងវិញពូពូចិត្តហើយដល់យើងបូចដាក់អាគីពូជោគជ័យអត់បានខាងវិញអើយខូចចិត្តណាស់បើដល់ខ្ញុំអាអូខេបងអត់លឹតដែរបើដល់យើងស្តុបបងតាមនោះខ្លះអត់លឹតអត់លឹតដែរនឹងបើដល់ខ្ញុំអរគុណច្រើនមែនទេ project with អរគុណច្រើនមែនទេបើដល់10 star មកថែទីជួបនោះបងអរគុណច្រើនអូខេ win អត់បងអាចឈ្នះបើដល់គេនេះគេនេះយើងមានភារកិច្ចឈ្នះច្រើនអូខេបងខ្ញុំពាក់ IT defend មួយសិនបើដល់យើងតថ្លៃគេនៅបានយូរបន្តិចបងប្រុសហើយណាគ្នាខ្ញុំដូចមិនហីបើដល់ខ្ញុំបងមកសុបួលបងប្រុសគ្នាខ្ញុំណាចាត់ប៉ោងសុខរបស់គេពូអត់ដឹងទេបើដល់យើងមួយសិនមកប៉ាងឈិញឈិញឈិញបួចចាក់បាយធំណាបងពាក់ IT មួយទៀតសិនបងប្រុសគេនេះយកជាមួយ IT នេះមួយខាងគេមកខាងក្រោមទៀតមិនណា enemy បំប៉ាងប៉ាងគេបាយឡោទេបងគេបាយឡោទេបងប្រុសឈិញម្ដាយប៉ាំងមកយោទៀតអើស្អីគាត់ហេបងប្រុសឲ្យគ្នាខ្ញុំគោមែនគេបាយឡោដល់មើលគេបាយឡោដល់មិនគេបាយឡោដល់បើចង់គេប្រែងមែនអេគេប្រែងដែរដល់ទៅគេគាត់ប្រែងទៅបងប្រុសមើលមើលប៉ោមក្រោមបងមើលប៉ោមក្រោមផងនោះចាំទៅមែនទេញ៉ាត់ស្បៃដល់ម្យ៉ាងមើលប៉ោមក្រោមបូចញាច់ម្ដាយម៉ាំងម៉ាំង let's go ពូហាច់បូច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 អូខេបងម្ដាយចិត្តអូនម្ដាយហ្វ្រីឡែនអស់លីងប្រុចគ្មានបញ្ហាបានសិនមកបងចាំយើងគិតគូរទៀតបងប្រុសខាច់បាំងអរគុណ10 star ពី check win បន្ថែមទៀតអរគុណច្រើន check win បងសម្រាប់10 star បន្ថែមទៀតជួបមនុស្សណាបងអរគុណច្រើនតបបងវាយឡោណាបងវាយឡោណាបងឡោមកបងដល់យើងវាយឡោណាដាក់ឡោណាដល់ប៉ាំងប៉ាំងបងតបបងលឿនដាក់ឡោប៉ាំងប៉ាំងមកកុំឲ្យសុំឆាច់ច្រើនបងអញយ៉ាត់ចាញ់គេអត់លេងសាយបានទេពូលោកពេលវិលលើខាងទូសាប់ណៃខ្មាស់គេទាំងអស់គ្នាអើមកខាងគេអេមត្រែអង្គុយជួបពូ hello បូចញាច់អូអូគ្នាញ៉ាំតើអីយ៉ានេះស្បាយអើទៀតអូអើបងម៉ាញ់ចូលចូល stand ដល់ខ្ញុំទៀតណាបងម៉ាញ់មកមកណែណែណែ Hello hello can you hear me មក legendary ពុកជោគជ័យអូខេបងតោះបងម៉ាញ់លោតលឿនលឿនណាបាយលោតលឿនមកម៉ាញ់ម៉ាញ់ទៅម៉ាញ់ម៉ាញ់ទៅខ្ញុំយកបុកប៉ោមខ្ញុំបុកប៉ោនេះម៉ាញ់បងផាច់ឆាច់ឆាច់ Let's go បងយកបុកប៉ោធម្មតាដែរយើងកុំខ្វល់វាយច្រើនពូវាយសិនទៅបុកប៉ោធម្មតាឬមកបុកប៉ោបូចចាក់មកដល់ទៀតលេចនារីពូជុកជ័យអាយ៉ាមកទីខាងគេអូយដកថយទៅអរគុណច្រើនមែនទែនមកអរគុណច្រើនមែនទែនប្រូប៊ុនលេងអរគុណប្រូប៊ុនលេងអរគុណច្រើនមែនទែនបាទសម្រាប់ការដណ្ដើមឲ្យមនុស្សជួបមនុស្សបងណាពីប្រូប៊ុនលេងអរគុណច្រើនមែនទែនបាទអាមេវិផាច់អរគុណ5រៀលមិញពីប្រូប៊ុនលេងអរគុណច្រើនមែនទែនចុះមិនឃើញស្អីហ្នឹងបាយបាយគ្នាចុះឡើងច្រឡងមិនអត់លឹតចឹងបាទស្គាល់អូ no no ចាំមិនឯងបើដល់ខាងគេគេនិយាយមកខ្ញុំទៅមកម៉េះអូខេបងប្រុសប្រយ័ត្នញ៉ៃមកសបួលបងអូខេមួយថាបានជោគជ័យហើយអូយបងវេទនាម្លេះទេបងប្រុសគេនេះវេទនាម្លេះទេអើប៉ាំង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 ចាក់មួយប្រៅដល់ចេញមួយគ្មានបញ្ហាបងប្រុសអូខេពិបាកលេងមែនទេបើដល់បើគេនេះផងណាបងប្រុសមួយហ្វាមមួយសិនមកនេះឆាច់បងប្រុសម៉ាំងប៉ាំងចាក់នេះមកចាំខ្ញុំទៅដេញវាយគេពីក្រោយនេះអូខាងគេថាខ្ញុំទៅយកអើអត់តខាងគេណាក្រោយក្រោយផុយផុយអញ្ចឹងខ្ញុំស្រួលមកយើដែរបងយើង Let's go បងប្រុសគេនេះអេដាក់ជើងម្ដងឲ្យខ្ញុំជីបូចអើខ្ញុំប្រយ័ត្នប្រដៅអើអឺបងឈូតអាចកែបោះឈូបដៅបដើខ្ញុំខ្ញុំគិតថាឈូមិញរត់បដើបងខ្ញុំមិញដូចគ្នាខ្ញុំគិតថាឈូរត់ចុងក្រោយអំបិលរបស់គេឈូអត់មានរត់ណាឈូវាយខ្ញុំវិញអេរបស់គេពូដាក់ចកេះផឹងបដើមកដាក់ចកេះលឺសូតែប៉ាត់ប៉ាត់បដើបងមិញមកណាបងប្រុសអូខេអត់ខ្ញុំបាក់លេងម្ដងខ្ញុំអត់ខ្ញុំបាក់ចូលបដើអើអូខេបង
អរគុណឆានអ្នកស្មីអរគុណអប់សេនជុំមនុស្សផងបងគួរឆានអាយ៉ាបងសំឡាញ់បងយ៉ាចាញ់គេពូគេមកទៀតខ្ញុំសល់ឡតមីនីមួយមានទាំងឡតធំមានទាំងឡតមីនីទៀតអេរបស់គេបាទមានទៅច្រើនមានអ្នកពូប៉មមកសង្កត់ទៅពូប៉មដាច់មានដូចគេមិនឯងមានអាគេម៉ូឌីហ្វិនទៀតទេអេណមីអូខេមានអាគេម៉ូឌីហ្វិនមែនចាក់ដាច់ទៀតមួយចឹងអូលបងសាប់ប៊ឺមកតន់អូខេសុយមានសាប់ប៊ឺមកតន់ពូខ្ញុំទៅទៀតណែមកជើងរបស់គេប៉ាងប៉ោងស៊ូតប៊យអាយ៉ាបងវាយម៉ែបងវាយម៉ែវាយម៉ែវាយម៉ែវិញមើលប្រហែលម៉ែពូអត់ដាច់អត់ឈ្នះគេអើចូលមកសម្លាញ់ចុច inspire វាយអត់ឈ្នះគេបងដូចបេះតែម្ដងពូអាយ៉ោយចុច inspire ខ្ញុំវាយឈ្នះគេបងប្រុសអាយ៉ាមរបស់ខាងគេមានលុយបណ្ដាអើមានរឿងនិយាយគ្នានេះបណ្ដាមានរឿងនិយាយគ្នាវល់មានរឿងនិយាយបណ្ដាយើងខាងគេចាប់ដល់មានលុយហើយដែរ enemy អូខេបងឡាញ់ខ្ញុំលក់ IT convert ចោលខ្ញុំពាក់វាយអត់ឈើដែរមកឯងពាក់អីទៅឯងពាក់ដែរមើលអើអរគុណឆានមីទេ Provibol Gaming អរគុណឆាន16 star ជុំមនុស្សផងដែរបណ្ដាអរគុណឆានស្ដីផងដែរបណ្ដាអរគុណ16 star ផងដែរបណ្ដាអរគុណឆាន MVP defeat ឲ្យបងអាចនឹងចឹងដែរបណ្ដាមិញយើងអាយ MVP defeat ដែរបណ្ដាចុះមកខ្ញុំមកយកបើសអីទៀតណាបងបង Smena អត់មានជួយស្អីទេបណ្ដា Smena ខ្ញុំគ្រាពាក់អត់ពាក់តាន់ទេបណ្ដា Smena របស់ខ្ញុំមកបូចអឺគឺចាប់ឆាមីបណ្ដាអីបងអើយបងតលួចប៉មមកប្រុសហ្គេមគេចាប់ដើមលួចប៉មណា enemy ណា enemy គេចាប់ឡាំ M គេលេងលួចប៉មលួចអីណា enemy បូចនេះមកពីក្រៅអីខ្ញុំអូយកម៉ែបណ្ដាគាត់បបបបពេញខ្លួនបានកុំស្ដានដូចម៉ៃបើ inspire មួយស្មើបងគេចុច inspire វិញដូចគ្នាបើសៀងមកកង់ដល់ម៉ៃទៅចូលម៉ៃគេមកចូលបណ្ដាអូខេបងណែទៅចូលជាប់មកស្តាន់រហូតអើខ្ញុំសួយម៉ែបណ្ដាបងបណ្ដាថាទៅចូលមកចូលទៅដល់ជាប់ server របស់គេរហូតចឹងបណ្ដាចូលទៅស្បៃហ្មងចូលទៅដល់ជាប់ server របស់គេរហូតអត់មានបានធ្វើអីបណ្ដាខ្ញុំមិញឯងគាំងជាប់ server របស់គេមកតង់មិញផងណែបងប្រុសចូលបងស្មាញ់ defeat ឡើយបណ្ដា defeat របស់គេបណ្ដាយើងហ្គេមនេះលេងសាច់ចាញ់គេវិញអាចសាច់លេងបានទេពូស្រួលបួលអូខេបងម្លាញ់សាច់លេង defeat របស់គេឡើយចាញ់គេទឹកភ្នែកបងស្រក់មិនមានគ្នាបញ្ហាឡើយពូនេះគ្នាដាក់ឆ្មាមួយម៉ាំងប្រែមសតពងអូលុយខ្លួនអត់អីឆ្នាំគេបាយឡោតប្រុសគេបាយឡោតគេបាយឡោតប្រុសគេបាយឡោតអូខេបងញ៉ាំគេបាយឡោតធំខ្លួនចាញ់គេខលលេងបណ្ដាយើងអូខេបងមិញ500ដុល្លារបងប្រុសមានណាបណ្ដាបាន500រៀលបណ្ដាបាទអូខេបងប្រុសអរគុណចាមែនទែនស្ដីផងឯងបងប្រុសអ៊ីមស្ដីផងឯងបណ្ដាតោះបងវាយឡោតលឿនវាយឡោតបងគេវាយឡោតបងប្រុសគេវាយឡោតលឿនណាឡាយទៅ Viber ទៅបងអត់មើលឡោតមើលអីបណ្ដាមិនគាត់ជិះអត់មានមកគ្នាខ្ញុំមួយម៉ណៃអ្ហ៎ទៅបើយកបើយកដែរបងប្រដាកូនមួយញ៉ាយបងប្រុសម៉ាំងម៉ាំងម៉ាំងស្មៃប្រៅអេមត្រូវគូចប់ពូគេលេងស្ពីបងប្រុសគេនេះវាយអស់មកវាយបាយដាក់មកដាក់មកអើណែបងប្រុសវាយបានបានពូអត់បានមកខៀលទេខ្ញុំខឹងមែនពូវាយមានមកខៀលដល់ទីបត់ចោលមួយបូចម្នេះមកបងប្រុសវាយគេបានមកខៀលពូបូចបំប៉ាំងតបងដល់វាចូលតោះលឿនយកឆ្នះលឿនបងប្រុសយកឆ្នះលឿនបងប្រុសលឿនបើថាគេនេះអត់ឆ្នះទីចាប់ហើយបាទអត់ដាច់ម៉ាំងម្នេះប៉ាំងដាក់មកខៀលពូនេះជោគជ័យបងប្រុសគេនេះវាយឆ្នះមក victory ដល់ហើយប៊ីសចាញ់គេអើអើយោ